បាទជម្រាបសួរថ្ងៃនេះយើងនឹងអានកសែតភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរចូលថ្ងៃទី15ខែកុម្ភៈឆ្នាំ2017ពលរដ្ឋមានថ្ងៃនេះតាកតងទៅនឹងមិត្តភក្តិលោកកំសុកត្រូវខាត់ខ្លួនធ្វើឲ្យនៅវិភាគរូបនេះយល់ថាជាការបំពេញមិត្តភក្តិរបស់លោកកំសុកម្នាក់និងបរិយមម្នាក់ទៀតត្រូវបាននគរបាលខណ្ឌដូនពេញ ខាត់ខ្លួនបន្ទាប់ពីពួកគាត់បានដឹកនាំបានដឹកលោកកំសុកមកពីក្រៅឡៃវិសុខសំឡេងសហរដ្ឋអាមេរិកVOA ការពីយប់ថ្ងៃច័ន្ទដែលការខាត់ខ្លួននេះបានធ្វើឡើងតែប៉ុន្មានម៉ោងប៉ុណ្ណោះបន្ទាប់ពីមេធាវីរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានដាក់ពាក្យបណ្ដឹងទៅតុលាការប្តឹងលោកកំសុកទាមទារសំណងចំនួន50ម៉ឺនដុល្លារ ក្រោយពីនៅវិភាគរូបនេះត្រូវបានគេអះអាងថាបានធ្វើអត្ថាធិប្បាយតាមវិទ្យុអស៊ីសេរីកាលពីយប់ថ្ងៃសៅរ៍ដោយថាគណៈបកប្រជាជនបានសម្លាប់លោកកែមលីលោកគីតិចមេធាវីរបស់លោកហ៊ុនសែនបានសរសេរនៅក្នុងពាក្យបណ្ដឹងដែលបានយកទៅដាក់នៅសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃច័ន្ទថា វីកមុនឈ្មោះកំសុកបានប្រព្រឹត្តដោយចេតនាក្នុងគូបំណងចោទប្រកាន់មូលបង្កាច់និងទម្លាក់កំហុសយ៉ាងងងឹតងងុលទៅលើគណៈបកប្រជាជនកម្ពុជាថាជាអ្នកសម្លាប់លោកបណ្ឌិតកែមលីហើយក៏បញ្ជាក់ពីចេតនាទុច្ចរិតបង្កការញុះញង់បំផុសបំផុល បញ្ឆេះកំហឹងមហាជនដែលអាចកើតមានចលាចលធ្ងន់ធ្ងរក្នុងសង្គមទាំងមូលនៅលើទំព័រ Facebook របស់លោកកាលពីម្សិលមិញអ្នកសិក្សាស្រាវជ្រាវនឹងឃ្លាំមើលពីបញ្ហាសង្គមលោកកំសុកបានសរសេរបន្ទាប់ពីលោកបានទទួលព័ត៌មានពីការខាត់ខ្លួនមិត្តភក្តិរបស់លោកថាគណៈបកប្រជាជនកម្ពុជាបានប្តឹងខ្ញុំរួចហើយហើយខ្ញុំ បានបញ្ជាក់ចំហរច្បាស់ថានៅតតាំងក្នុងរឿងក្តីនេះគឺមិនកិច្ចខ្លួនដាច់ខាតហេតុអ្វីបែរជាប្រើវិធីបំពេញសង្កត់អ្នកដទៃដែលគ្រាន់តែស្គាល់រាប់អានខ្ញុំបតាមលោកកំសុកកំពុងសមត្ថកិច្ចស្លៀកពាក់ស៊ីវិលជាច្រើនអ្នកបានតាមដានលោកជួបជាប្រចាំនៅគ្រប់ទីកន្លែងដែលលោកទៅចាប់តាំងពីថ្ងៃអាទិត្យមក លោកកំសុកបានប្រាប់ភ្នំពេញពោថាមិត្តរបស់លោកម្នាក់ឈ្មោះសៀងចិនអាយុ 51 ឆ្នាំនិងបរិយាមម្នាក់ទៀតដែលជាមិត្តភក្តិរបស់លោកចិនត្រូវបានកម្លាំងនគរបាលខណ្ឌដូនពេញចាប់ខាត់ខ្លួនបន្ទាប់ពីពួកគាត់បានដឹកលោកតាមរយន្តមួយគ្រឿងពីការិយាល័យវិសុអាស៊ីសេរីវិសុ VOA ប្រចាំក្រុងភ្នំពេញត្រឡប់មកផ្ទះរបស់លោកកាលពីយប់ថ្ងៃច័ន្ទ លោកបានបញ្ជាក់ថាខ្ញុំមិនដឹងថាពួកគាត់ត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅម៉ោងប្រមាណនោះទេប៉ុន្តែក្រោយពីពួកគាត់បានដឹកខ្ញុំដល់ផ្ទះហើយបើករថយន្តត្រឡប់ទៅផ្ទះរបស់ពួកគាត់វិញនាយប់ថ្ងៃច័ន្ទលោកសុកបានឲ្យដឹងថានាយប់នោះលោកសិង្ហចិនបានទូរស័ព្ទប្រាប់លោកឲ្យបញ្ឈប់ការធ្វើអត្ថាធិប្បាយ ពាក្យពន់រឿងនយោបាយនិងព្យាយាមសុំជួបលោកហ៊ុនម៉ាណែតគំរូរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដើម្បីឲ្យជួយសម្រាប់សម្រួលលើករណីរបស់លោកដែលត្រូវបានលោកនាយរដ្ឋមន្ត្រីប្តឹងនោះលោកកំសុកបានបញ្ជាក់ថាខ្ញុំបានបដិសេធនៅការផ្ដល់យោបល់របស់គាត់និងបានប្រាប់គាត់ថាខ្ញុំមិនដែលមានទំនាក់ទំនងអ្វីជាមួយលោកហ៊ុនម៉ាណែតនោះទេ ហើយខ្ញុំក៏មិនផ្លាស់ប្តូរគោលជំហររបស់ខ្ញុំដែរខ្ញុំនឹងមិនចាកចេញពីប្រទេសកម្ពុជាទេខ្ញុំនឹងនៅក្នុងប្រទេសនេះដើម្បីតស៊ូក្តីទៅតាមផ្លូវច្បាប់ចំពោះបណ្ដឹងប្រឆាំងនឹងខ្ញុំបតាមលោកសុកលោកទៅតែដឹងការគាត់ខ្លួនមិត្តភក្តិរបស់លោកកាលពីព្រឹកថ្ងៃអង្គារតាមរយៈបុរសម្នាក់ឈ្មោះទូនសារ៉េនដែលជាប្អូនថ្លៃរបស់លោកឈិន លោកហ៊ុនងួនអធិការខណ្ឌដូនពេញទទួលបន្ទុកផ្នែកប្រមត្តនបានថ្លែងថាលោកមិនបានដឹងពីការករណីនេះទេ
hai ban chum ruin ao sa su teu lok hut chan yaran atika khan don peng pantae neu pe turosap tomnet tomnong chi chran dong dambei som ka banchiek leu karanei ni lok chan yaran khlaing tha chuop rovol prachum chum nai lok chun suwan snong ka rei tomnit phnom peng man ai tomnet tomnong som ka banchiek ban te ka pi masal mein chum nai lok song li Snong ka to tu bun tuk pai a panai promotuan ban tlain tha lok mun ban dang chubah pi karnei ni te ku lok to tu ban tai poromien pi nea leng bandai Facebook pono lok song li ban min chit ha kyum nu mun tuan to tu ban sekadai reka na mui pi kang atika tan nako ba kan don ping sday pi karnei ni na lai te to bai chia bap ana lok Mẹt mẹ, phía cái đấy, nét nông phía xa la rì tình đi Phnom Penh. Ba nói đằng thà, bất chìa miền ca khót chập luôn bỏ rọc bí nét, đai chìa mất phía rô bỏ lô cầm sọc nụ mẹn, ca bì dục thằng ngày chắn, bàn tay mù là hai chàng nà nút, lúc nơi mình toàn đằng chức bạc nở lại tế, hai bộ kế tiền bì nét nở bì nít, cùng phong sật nở cọng ca xạ xu rô bỏ xa mặt cách nở lại. កាលពីល្ងាចម្សិលមិញលោកសៀងចិនបានប្រាប់ភ្នំពេញប៉ុស្តិ៍តាមទូរស័ព្ទថាសមាជិកគាត់ខ្លួនលោកនឹងមិត្តភក្តិរបស់លោកម្នាក់ទៀតពាក់ព័ន្ធទៅនឹងការករណីបើករថយន្តគ្មានប័ណ្ណបើកបរនិងគ្មានឯកសារបញ្ជាក់ពីប្រវត្តិរបស់រថយន្តលោកបញ្ជាក់យ៉ាងខ្លីថានៅពេលនេះខ្ញុំមិនអីទេសមាជិកគាត់ខ្លួនខ្ញុំ ពីព័ន្ធរឿងរយួនគ្មានឯកសារគ្រប់គ្រាន់តាមផ្លូវច្បាប់ចំណែកក៏ដោយព័ត៌មានចុងក្រោយពីលោកទួនសារ៉េនដែលជាប្អូនថ្លៃប្រុសរបស់លោកឈិនបានដឹងថាសមាជិកបានសម្រេចដោះលែងលោកឈិននិងមិត្តភក្តិរបស់គាត់ឲ្យត្រឡប់ទៅផ្ទះវិញហើយនៅវេលាម៉ោង 9:00 ព្រឹកចុះមិញបាទសូមអរគុណ